ប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីស្ថានភាពកំពុះទឹកជំនន់នៅស្ពានបឹងផ្ទះតាម៉ុកបាទហក់ឡើងខ្លាំងរហូតប្រកាសអាសន្នបាទមកគឺនៅខេត្តបន្ទាយមានជ័យបាទនៅក្នុងរដូវវ៉នជុំបាននេះទឹកភ្លៀងនៅតែបន្តធ្លាក់ជាបន្តបន្ទាប់បានបង្កឲ្យផ្ទៃបឹងតាម៉ុកបាទនៅចំណុចស្ពានទឹកបានហក់ឡើងយ៉ាងគំហុកបាទហូរកាត់នៅលើស្ពានបឹងផ្ទះតាម៉ុកបាទកាលពី ការពីវេលាម៉ោង8:10នាទីយប់ថ្ងៃទី15ខែកញ្ញាឆ្នាំ2021នេះបាទធ្វើឲ្យទឹកនៅក្នុងទំនប់អាងបឹងផ្ទះតាម៉ុកនឹងមានកម្ពស់ហក់ឡើងខ្ពស់បាទរហូតដល់ការប្រកាសអាសន្នទៅហើយបាទនឹងផ្អាកការធ្វើដំណើរបាទនៅលើស្ពានបឹងផ្ទះតាម៉ុកនេះផងដែរបាទមកក្រោយពីក្រសួងធនធានទឹកនិងអូតូនិយមបានប្រកាសថាឲ្យមានការប្រុងប្រយ័ត្នបាទកម្ពស់ទឹកដល់ទៅ 3.82ម៉ែត្របាទឡើងដល់កម្រិតកម្ពស់បាទឲ្យមានការប្រុងប្រយ័ត្នបាទគឺ3.8បាទ3.8ម៉ែត្របាទនិងកម្រិតកម្ពស់ប្រកាសអាសន្នបាទគឺ4.50ម៉ែត្របាទដែលជាទីតាំងដែលទីតាំងខាងលើនេះបាទស្ថិតនៅត្រង់ចំណុចភូមិអូចិញ្ចៀនឃុំអន្លង់វែងស្រុកអន្លង់វែងខេត្តឧត្តរមានជ័យបាទហើយ បច្ចុប្បន្នបាទត្រូវបានអាជ្ញាធរស្រុកអន្លង់វែងបាទប្រកាសសន្ននិងជូនដំណឹងដល់សមត្ថកិច្ចពាក់ព័ន្ធដើម្បីរងចាំជួយអន្តរាគមន៍គ្រប់ពេលវេលាបាទតាមការបញ្ជាក់ពីលោកហោជីនវរៈយុទ្ធបាទអភិបាលស្រុកអន្លង់វែងបានប្រាប់ឲ្យដឹងនៅយប់ថ្ងៃទី 19 ខែកញ្ញាឆ្នាំ2022វេលាម៉ោង20:15នាទីយប់នេះថានៅក្នុងយប់ថ្ងៃច័ន្ទនេះកម្ពស់ទឹកនៅចំណុចទំនប់អាងបឹងផ្ទះតាម៉ុក ពិតជាមានការហក់ឡើងបាទរហូតដល់ហូរកាត់បាទនៅលើស្ពានពិតមែនបាទហើយដាក់ឲ្យមានការប្រកាសអាសន្នខណៈពេលដែលខណៈពេលនេះផងដែរពីព្រោះថាទឹកវាពុំទាន់បុកខ្លាំងបាទកាត់នៅលើស្ពានឡើយទេតែទោះជាយ៉ាងណាបាទក្នុងនាមជាអាជ្ញាធរក៏សូមឲ្យបងប្អូនមានការប្រុងប្រយ័ត្នផងដែរបាទដែលឡែកការប្រកាសអាសន្នវិញក៏ មន្ត្រីធនធានទឹកនិងអូតូនិយមផ្ដល់ដំណឹងប្រាប់មកអាជ្ញាធរដែរបាទបើកាលណាទឹកវាមានកម្ពស់ហក់ឡើងចាប់ពី 4.50 ម៉ែត្រ ឡើងទៅបាទនឹងដាក់ភាពប្រកាសអាសន្នហើយបាទបាទលោកអភិបាលស្រុកអន្លង់វែងបន្តថាចំពោះស្ថានភាពទឹកនៅទំនប់ហាងបឹងផ្ទះតាម៉ុកនេះក្រោយពីមានភ្លៀងធ្លាក់មកជាប់ជាប់គ្នាបាទស្ថានភាពទឹកបានហក់ឡើងហាក់បីដូចជាឡើងខ្លាំងបាទរហូតដល់ហូរ ជាប់ថ្នាំស្ពានតែមិនទាន់មានការដាក់បាទឲ្យមានការប្រកាសអាសន្ននៅក្នុងការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋទូទៅដើម្បីបង្ការបាទនៅគ្រោះថ្នាក់ជាក្នុងប្រការណាមួយបាទមកប្រភពពីលោកវរៈសណៃតូនួនឡាបាទទីការរងនគរបាលស្រុកអន្លង់វែងបានបញ្ជាក់បន្ថែមទៀតថាជាក់ស្ដែងបាទចំនួនទឹកភ្លៀងកំពុងតែហូរបុកមកខ្លាំងនៅលើស្ពានតែម្ដង បាទដោយឡែកការធ្វើចរាចរណ៍បាទនៅក្នុងកំឡុងម៉ោង20:35នាទីយប់នេះតទៅកម្លាំងសហការជាមួយនៅអាជ្ញាធរពាក់ព័ន្ធបានដាក់បារះបិទផាកការធ្វើដំណើរស្ពានសិនបាទដើម្បីរងចាំទឹកហូរស្រកវិញទើបអនុញ្ញាតឲ្យបាទឆ្លងទៅឆ្លងមកវិញបានធម្មតាបាទបាទអញ្ចឹងយើងឃើញថានៅខាងស្ពានផ្ទះតាម៉ុកបាទបឹងផ្ទះតាម៉ុកហ្នឹងគឺ ស្ថានភាពទឹកគឺហក់ឡើងបាទគឺហូរមកដល់ថ្នាំស្ពានទៅហើយបាទបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមជួយចុច Subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំផងដែរបាទសូមអរគុណសូមគោរពលា